ហើយខ្ញុំថ្វាយបងគុំចង់ចិនស្មងចំពោះដល់អង្គព្រះមនុស្សពេញលោកាតាទ្រង់គង់នៅឡើយ ព្រះគុណហើយតែទេកាប្រសានលោកទេវតារងវេរាពុំតែខានហើយលើព្រះចន្ទពូនឹងទ្រង់យូនៅពុំបានយាងចូលកាន់នឹងមានថាទូមានយើងរាល់គ្នាសាវៈព្រះជាម្ចាំងគង់ច្រើនណាស់ពេញត្រៀមត្រាបានតែព្រះជាមាពីគ្រានោះលុះអីលើព្រះគុណឲ្យសែនវិវេគូសងវែកទៅយ៉ាងទៅឃើញតែព្រះរុងនៅឲ្យសត្វពឹងយកនិស័យវិញបរិសាខាថ្ងៃនេះណាព្រះចំក្តីប្រសូតចេញចាស្ដីរួចសាក់ថ្លៃចេញបាំបចិនបានប្រានជាព្រះយាងចូលនៅពៀនមានកំរិនពេញបវិសាពិនមានបរិវត្តពួនក្រការអាស្ដាញ់ពៀនទៅសាវៈនៅឯក្រោយណារៀបធ្វើគ្រឿងបូជាវិសាខាឯរៀមមកដល់ឥឡូវនេះទើបខ្ញុំនេះវន្តាក្រាមនឹងដល់ព្រះទ្រង់ជាបញ្ញលៀមទាន់សាសនាខ្ញុំបានគោរពហើយព្រះគុណហើយសូមប្រាថ្នាតាមធម៌ព្រះទេអាត្រាស់ឯក្រោយដោយកបីវាអមបំណងណាន់កុំបីធាន់ឡើយចាំងថ្លៃសូមទានព្រះមេត្រីត្រាស់ប្រស័យគួរឲ្យជ្រាំងថ្លាថ្ងៃព្រះសាស្តាសម្មាសម្ពុទ្ធប្រសូតចាគួសបរិសុទ្ធវិសេសបំផុននៅក្នុងលោកាវិសាបុណ្យមីថ្ងៃទ្រង់ត្រាស់ដឹងដែលទ្រង់រំពឹងបច្ចយាកាបញ្ចុះសម័យព្រះត្រីស្រស់ថ្លាត្រាស់ជាសម្មាសម្ពុទ្ធក្នុងលោកវិសាបុណ្យមីថ្ងៃទ្រង់និព្វានសាក់សែនកោតលៀនមកច្រើនកោគោងក្រាស់ក្រែករៀនត្រាភតទឹកជោនាំគ្នាសោយសោដោយព្រះសាស្តាវិសាបុណ្យមីថ្ងៃព្រះទ្រង់ត្រាំងបញ្ជាក់យ៉ាងច្បាស់បច្ចឹងវាចាថាកុំប្រមាទរៀងរាល់រូបាចម្រើនបញ្ញាតាមព្រះមុនីវិសាបុណ្យមីមានន័យខ្លាំងណាស់បរិស័ទក្មេងចាស់គូខំសំពីស្រងរួស្រងស្រួលស្ដាប់ព្រះធម្មនេះក្រុមពួកសង្ឃជីបានពោសំដែងវិសាបុណ្យមីកំចាត់ងងឹនដែលមានក្នុងចិនឲ្យភ្លឺចេញចែងលោភៈទោសៈមោហៈស្ដែងស្ដែងពុនលឺសូសែងប្រតិបញ្ញាវិសាបុណ្យមីស្ថិតក្នុងសិលទានឲ្យបានជាយានឆ្លងកាត់សង្សារកាត់អបាយភូមិទុកច្រើនក្រៃណាចម្រើនមេត្តាដល់សត្វទាំងឡាយវិសាបុណ្យមីអប់រំវិជាយល់ដឹងត្រង់គ្នាមានចិត្តនឿយណាយប្រាជ្ញាយល់ច្បាស់ផុតអន្តរាយកាយចិនស្រស់ថ្លាព្រះអង្គប្រសូតនឹងបានត្រាស់ដឹងនៅពៀនថ្ងៃនឹងគួរពិចារណាសង្ខារទាំងឡាយមិនទៀងឡើយណាគ្រប់រូបអាត្មាក៏ចាំងជឿស្លាប់។ ចូលកុំប្រមាទនៅក្នុងសីលទាន ដើម្បីដាច់ផ្ដិលរាំងក្រញ៉ាំ សមាទិដ្ឋិដែលទ្រង់បានប្រាំ ការគប់កាយកម្មកិលេសតណ្ហា វិសាបុណ្យមីមានហេតុប្លែកប្លែក អស្ចារ្យចម្លែកក្នុងពុទ្ធសាសនា ជាប់ដោយព្រះគុណនៃព្រះសម្មាសម្ពុទ្ធនោះណា ករណាក្រៃលែង។ វិសាបុណ្យមីមានចិត្តសទ្ធាជ្រះថ្លាគ្រប់គ្នា គោរពកោតក្រែងបូជាព្រះពុទ្ធនិងសង្ឃកំរៃ មានចិត្តស្ញប់ស្ញែងរលឹកដល់គុណ។ វិសាបុណ្យមីក្រុមពួកសង្ឃជីបរិស័ទមូមីប្រសាពេកពុន អោនកាយសំពាំងវទាបន្ទុន ទឹកចិត្តទុនលន់ដល់ល្អប្រពៃ។ វិសាបុណ្យមីចម្រើនកុសល លះកាន់កង្វល់ខំប្រឹងលោកលៃ ធ្វើពេលវេលាឲ្យមានតម្លៃ ទោះយប់ព្រឹកថ្ងៃដោយមិនប្រមាទ។ វិសាបុណ្យមីមានន័យខ្លាំងណាស់ ព្រះអង្គទ្រង់ត្រាស់នៅព្រះអវាទ ប្រាប់បេះដូងធម៌ក្នុងសន្និបាត បរិសុទ្ធពិសេសវិសិន វិសាអាសានមាខមុនមី សាវកប្រុសស្រីប្រឹងទូមានចិន ឲ្យបានផផងពុទ្ធចទុចរិន មិនមានវិបរិននឹងបានសងស្ងំ។ ថ្ងៃបូជារំលឹងដល់គ្រាដល់អង្គចា ព្រះពោធិសត្វអង្គសាស្តា មានព្រឹត្តិការណ៍ប្រជាច្បាស់ ទី 1 ថ្ងៃព្រះពោធិសត្វសូមេបណ្ឌិតមានរិទ្ធណាំង បានកាបជាកថាបានត្រាំងពីពុនដំរាំងទីបានក ពីថ្ងៃប្រសូតចាព្រះគោចន្លងនគរពីដល់ល្អលំពីនេះសួរទីសាទោកំណើព្រះពោធិសត្វថ្លៃ។ ទី 3 ព្រះស្រីមហាពោដោះឡើងច្រងោត្រូវនឹងថ្ងៃ សទ្ធាកុមារយាងចាប់តី អូព្រះចិនស្រីត្រាស់ដឹងធម៌។ ទី 4 ថ្ងៃទ្រង់បានត្រាស់ដឹងព្រះធម៌ពុំនឹងសត្វនិកទ្វានិព្វាន បើក៏ក្រើកញ័រ គឺសច្ចធម៌ប្រកាសផ្សាយ។ 5 ថ្ងៃព្រះអង្គទ្រង់ផ្ដាំថា សង្ខាទាំងពួងតែងក្លាយក្លាយ មិនទៀងជាតុងគួរចិនណាយ អ្នកអើយកុំប្រមាទភ្លេចខ្លួន។ 6 ថ្ងៃចូលបរិនិព្វាន អស់ខណ្ឌលែងមានវិលជួបជួន ព្រះធម៌នៅមានត្រូវថែទួន ជាគ្រូច្បាំងក្បួនសាស្តាចារ្យ។ 7 ថ្ងៃទៀនមករួមធំសាមោធានជុំសែនអស្ចារ្យ គម្រប់ 5000 ព្រះវសាអត់ព្រះសាសនាភាពរលត់ ខែ 7 នេះកើតក្នុងថ្ងៃវិសាបរមី ថ្លៃបំផុនសាវកព្រះពុទ្ធលំលំអន ដោយចិនបរិសុទ្ធធ្វើវន្តា សាធុសប្បុរសទាំងប្រុសស្រី វិសាបុរមីថ្ងៃបូជារំលឹកដល់ព្រះរាជមា រួមខ្លីបីគ្រាអង្គចំបង។ ទី 1 ពោធិសត្វទ្រង់ប្រសូមចាប់តីយាងស្រូតជាងកន្លង លោកពីនេះសួរល្អមកមកនេបានោះម្ដងគេស្គាល់ច្បាស់។ ទី 2 ថ្ងៃត្រាស់ដឹងធម៌មាពុទ្ធគេយាស្ថានអអាំ សច្ចធម៌ពិនទ្រង់បានត្រាំប្រកាសប្រសាំរួចទុកហា។ ទី 3 ទ្រង់បរិនិព្វានទៅ ព្រះធម៌សនៅជាសាស្តា ព្រះសង្ឃប្រហងស្មោះរក្សាជ្រងទងសាសនា ព្រះទ្រង់ញានបណ្ដាំចុងក្រោយផ្ដាំទុកថា អបមាធម៌ខំព្រឹត្តព្រៀង សង្ខាប្រែព្រោះគួរសូត្ររៀន សតិទូមានកុំភ្លាន់ភ្លេង ប្រសូត្រាដឹងបរិនិព្វាន អ្នកមានសទ្ធាអត់ប្រាយកិញ វិសាខចុងខ្នាតភ្លឺរំលេច នឹកគុណជានិញព្រះភគវី សូមរំលឹកគុណព្រះចិនស្រី ដោយក្តីជ្រះថ្លា ក្រុងវេលាប្រារព្ធធ្វើបុណ្យដោយសទ្ធា ទិវាវិសាខបូជា។ វិសាខបុណ្យមី គឺថ្ងៃអនដំ បរិស័ទរៀបចំវិសាខបូជា រលឹកនឹកគុណព្រះវិចិត្រមា រំលឹកដល់គ្រាទិវាថ្លៃថ្លា។ ទី 1 គឺថ្ងៃព្រះពោធិសត្វ សូមមេត្បណ្ឌិតមានរិទ្ធអស្ចារ្យ បានកាបជាកពីព្រះសាស្តា ទ្រង់ព្រះនាមថាទីបង្ករាំង។ ទី 2 ថ្ងៃទ្រង់ប្រសោចាកចន្លងនៅកធំទាំងពីរជាង ប្រសូតរួចព្រាមប្រកាសជាក់លាក់ថា យើងជាអ្នកប្រសើរលើលោក។ ទី 3 ជាថ្ងៃព្រះស្រីមហាពោដ៏ឡើងជ្រងងលាស់ត្រួយចេញមក ចំថ្ងៃតែមួយនឹងព្រះមានជោគក្នុងលោក យកតាងតំណាងព្រះពុទ្ធ។ ទី 4 ថ្ងៃដែលព្រះអង្គបានត្រាំងសាច់ចាត់ធម៌ច្បាំងខាងវិមុនដាក់ ជាអ្នកដឹងសង្ឃសបញ្ញុពុទ្ធ នាមនាមប្រាកនសមណង្គោដម។ ទី 5 ថ្ងៃដល់អាវាសចុងក្រោយ ទុកជាអំណោយឲ្យយើងខិតខំគុណធម៌ទាំងអស់ សុខរួចជ្រោចចំ ត្រឹមពាក្យថាកុំមានក្តីប្រមាណ។ 6 ថ្ងៃទ្រង់បារិនិព្វានក្នុងឆាឧទ្យានដែនមកដែនមលរត នាខែវិសាំង ចាំសាញ់ប្រាកន កំណត់ព្រះជន្ម80វសា 7 ថ្ងៃធាតបរិនិព្វាន ធាតសមោធានចុងថ្ងៃនេះណា កើតជាព្រះពុទ្ធប្រទានទេសនា គង់រពវសាអាយុពុទ្ធសង្ឃ ដូចនេះបរិស័ទគួរកត់ចំណាំ ហើយណាគួរចាំបីឲ្យច្បាំង វិសាខបូជាប្រសូតបានត្រាំង នៅថ្ងៃអម្ចាំងទ្រង់បរិនិព្វាន។